ឬដងភ្លើងឬដងភ្លើងដែលខ្ញុំលើកយកមកនិយាយនៅក្នុងថ្ងៃនេះគឺជាជំងឺមួយនៅក្នុងចំណោមឬដងបាតទាំង7ដែលបុរាណខ្មែរយើងដូនតាខ្មែរយើងចែកចេញឬដងបាតចេញជា7ក្នុង7នោះមានទី1ឬដងភ្លើងឬដងភ្លើងនេះខ្ញុំយកមកនិយាយក្នុងពេលវេលានេះអាការៈឬដងភ្លើងគឺមានរោគសញ្ញារមាស់ក្រហមច្រាលពេញខ្លួនភ្នែកឡើងក្រហមហើយច្រើនឈឺពោះច្រើនតែរាកចុកបំពង់កស្ងួតចាប់ផ្ដើមពីក្ដោងច្រមុះរហូតមកដល់បំពង់កអស់ទៅដល់គ្រប់ប្រព័ន្ធដង្ហើមទៅដល់សួតគឺមានលក្ខណៈក្តៅគឺអាការៈមិនសំណុកកាយមិនសប្បាយចិត្តទេនឹងខ្មែរយើងបុរាណខ្មែរយើងហៅថាឬដងភ្លើង